កូនជានៅភូមិស្មានព្រីម្ដងជ្រើសរើសការហ្នឹងបានស្រស់បោះល្អហើយលោកគ្រូអាចារ្យជ្រើសរើសការស្រស់បោះល្អហ្នឹងបានតែការស្រាតំបងបានតែស្អិតស្អាងជូនទៅមាតាបិតាខាងកូនស្រីកូនជាកែវឃើញទេដល់ឫសជាអបោះរំពាត់ជុំវិញវត្តជាកពុលប្រាសាទជំបានហ្នឹងក៏សុំបំពេញធូប3ដើមអែផ្កាស្លាកណ្ដាលលោកគ្រូអាចារ្យជ្រើសរើសការស្រស់បោះល្អហ្នឹងបានផ្កាហ្នឹង12ផ្កាមលូក៏ដកពីសន្លឹកស្លាង12ផ្លែស្អិតស្អាងជូនទៅមេតាបៃតាកូនស្រីស្លាបផ្លែប៉ាន់ប៉ាន់គ្នាល្អល្អស្អិតស្អាងជូនទៅមេតាបៃតាកូនស្រីកុលជាកៅឬជាអំបោះរំពាត់ជុំវិញវត្តជាកពុលប្រាសាទចំបានហ្នឹងក៏សុំបំពេញធូបមួយដើមទៀតបងប្អូនសូមទៀនលោកគ្រីនៅទៅក្រូចស្មាដែរបើស្លៀកប្រមងហូលចោល3ជាន់ទទួលលេចឡានឲ្យចូលបានហើយចំអាងនៅលេចឡានឲ្យចូលហ៎អញ្ចឹងលេខលោករត់ទៅបើយើងទៅមុំក៏ដល់ទៅផ្សារអង្គសោមតាដែកចូលក៏នៅចិត្តវត្តអង្គសោមអញ្ចឹងអត់អីទេបើសិនតែឲ្យឆ្លៀកពាក់ហ្នឹងចំបានហ្នឹងតុបតែងទៅលៀបអពាក់ស្អិតស្អាតសម្បីជួនកោប្រុសឡើងមកលើផ្ទះរាសម្បាញ់កន្លែងចំណៅក៏រួចចាប់សັບរូបហើយប្រគនឲ្យពេញពីគ្រឿងត្រៃឡានេះតែជុំលេខចម្រើនខាងខ្លាប្រកទាំងសម្លៀកពាក់ពាក្យសម្ដីឡើងមកតាមចំណៅច័ន្ទចំណៅជ័យក៏រួចចាប់សັບរូបហើយអញ្ចឹងលៀបលោកមានសោកខាងដំណាទីឡើយអូនាចេកអើយចេកមាសអើយអត់ថ្លៃខ្ញុំមកឡើងផែនអត់រកជាណាអូនាចេកអើយចេកមាសអើយអត់ថ្លៃខ្ញុំមកឡើងផែនអត់រកជាណាចេកអើយអូនាចេកអើយចេកប្រាក់ណាអត់ថ្លៃខ្ញុំមកដាក់លើជើងទៀនណាអូនាចេកអើយចេកប្រាក់ណាអត់ថ្លៃខ្ញុំមកដាក់លើជើងទៀនណាអូនាចេកមាសអើយចេកប្រាក់ណាអត់ថ្លៃខ្ញុំមកអ្នកមហាអស់លោកក្នុងផ្ទៃ
Thank you.
Bye.
ជាមានសេរីសួស្តីសុខសប្បាយទៅប្រកបដោយយើងបាទបានរបស់ជាបន្ត